អូខេសួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់ Channel Maria របស់ហើយអ្នកនរខ្ញុំពីរបៀបនៃការលុប logo អ្នកតន្ត្រីចោលអូខេអញ្ចឹងដើម្បីលុប logo រុកកោវត្តដូចជាយើងធ្វើដាក់ដើម្បីដាក់បាត់រីងអញ្ចឹងអូខេអញ្ចឹងអ្នកនរខ្ញុំត្រូវចូលទៅកាន់ Play Store ដើម្បី download កម្មវិធីមួយដែលមានឈ្មោះថា Free App កម្មវិធីមួយនោះអូខេអញ្ចឹងអ្នកនរខ្ញុំចូលពាក្យថា Free App អូខេពីអ្នកនរខ្ញុំចុចdownload វារួចហើយអញ្ចឹងអ្នកនរខ្ញុំចុចលើចុចចូលវាដើម្បីកាត់តវាអូខេអញ្ចឹងខ្ញុំសូមចុចចេញមួយផ្លែតិនអូខេអញ្ចឹងដល់នេះចូលទៅកាន់កម្មវិធី app complete បတ်អ៊ីនធឺណិតផងខំវាយើងសាញ់ app របស់ Facebook មក account Google អញ្ចឹងមុននឹងចូលអ្នកនរខ្ញុំ complete បတ်អ៊ីនធឺណិតផងអូខេអញ្ចឹងអ្នកនរខ្ញុំចុចចូលទៅកាន់កម្មវិធី app អូខេអញ្ចឹងពេលអ្នកនរខ្ញុំមកដល់ចំណុចនេះសូមអ្នកនរខ្ញុំចុចសញ្ញាបូកបូកក្រោមពកក្រហមអូខេអញ្ចឹងសូមជាស្រ័យសញ្ញាបូកក្រោមពកក្រហមហើយចុច edit គឺរូបភាពអូខេអញ្ចឹងកម្មវិធីនេះវាមានពីស្រួលមែនតើអូខេអញ្ចឹងខ្ញុំថាទៅខ្ញុំថាលុប logo របស់គេចាមួយគឺដូចជារូបនេះអញ្ចឹងអូខេអញ្ចឹងសូមចុចអានេះចុចលើវាមកដើម្បីលុប logo របស់អ្នកតែចាអូខេ logo គឺមានន័យថាអក្សរនេះគឺអក្សរនោះខ្ញុំលុបអូនចាអូខេអញ្ចឹងមកចឹងចង់លុបអសនឹងចាអ្នកនរខ្ញុំអូខាងក្រោមអូមកបន្តិចមកអូខេអញ្ចឹងអ្នកនរខ្ញុំសូមចុចរកអ្នកបិទអ្នកបិទខាងក្រោមនេះអូខេអញ្ចឹងអូចុចអ្នកបិទមួយទៀតមកអូខេអញ្ចឹងពេលនោះវានឹងតម្រូវពោះឲ្យយើងអូខេអញ្ចឹងមកដាក់ logo របស់យើងយើងត្រូវមើលអាញ៉ៃអាកែមកែមអានេះគឺជា logo របស់យើង logo របស់យើងហ្នឹងពណ៌ខ្មៅយើងសូមចុចយកពណ៌ខ្មៅមកយើងដាក់ពណ៌ខ្មៅអូខេអញ្ចឹងជាមួយខ្ញុំលុបអីអស់មើលអូខេអញ្ចឹងអស់ហើយត្រូវដាក់បន្តដៃរបស់អ្នកនេះដាក់ត្រូវប៉ុណ្ណាអណ្ណាគូសបានអូខេអញ្ចឹងយើងគូសលើវាមកអូខេគឺវាលុបឲ្យយើងហើយអូខេគុំមានអីបបាក់ទេអូខេគឺវាងាយស្រួលមែនតើអូខេអញ្ចឹងមានលុបវាមកហើយសុំលុបវាអញ្ចឹងសុំលុបវាអស់គឺអត់មានអីបបាក់ទេដល់អូខេចាអូខេចាយើងលុបឲ្យស្អាតមកអូខេបើចង់ចង់លុបចង់ឲ្យវាឃើញវិញអត់នេះជិះសញ្ញានេះណាលុបអាចយ៉ាងណាយើងធប់គូហ្នឹងអូខេលុបចាំមកអូយ៉ាអូខេចាយើងគូវាទៅទៀតមកគូវាកម្មវិធីនេះមកនឹងអមីចេញកាត់គឺស្រួលមែនតើអូខេអូខេពេលណាដែលយើងកាត់តវាស្អាតហើយយើងអាចដុបមិនយើងអាចដាក់វាជាអក្សរដាក់វាអីទៀតអូខេអញ្ចឹងខ្ញុំសូមយកទៅប៉ុណ្ណឹងហើយចុចសញ្ញាខិចអូខេអញ្ចឹងគឺវារួចរាល់ចង្អាយអ្នកអស់ចង់លុបត្រង់ណាក៏អាចគូតាមខ្ញុំមិញមកសម្រាប់ពណ៌របស់វាមកអូខេបើសិនចង់វាយអក្សរនេះអញ្ចឹងបាយបានយកចុចសញ្ញាទៅបាត់ទៅដុបអមអមធំអ្នកញ៉ាំបាយដាក់ជាខ្មែររីមិចអញ្ចឹងអូខេឧទាហរណ៍ខ្មែររីមិចបាទខ្មែររីមិចអូខេចាម៉ែមានខេរ៉ាពីដល់អូខេទៅនិយាយខ្លាំងអូខេអញ្ចឹងខ្មែររីមិចអូខេយ៉ាងដាក់អញ្ចឹងហ្នឹងអូខេអញ្ចឹងនេះតោះចុះមិនចឹងបាត់បានទៅអូខេចុចចុចសញ្ញាថេកទៀតអូខេចុចថេកទៀតមួយមកអូខេចឹងអ្នកអស់ទៅត្រូវជាប៉ុណ្ណាដាក់វាមកវាមានគុំអសរច្រើនមែនតើជាគុំនឹងអញ្ចឹងនេះនេះគុំវាច្រើនមែនតើវាកន្លែងមួយណាយហើយដោវាបានអញ្ចឹងគឺវានិយាយពីនេះគុំតើអាចជួយគុំច្រើនអាចធ្វើមកសបានធ្វើឲ្យគុំរបស់យើងអូខេអញ្ចឹងវីដេអូរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងដែរអញ្ចឹងបើសិនជាអ្នកអស់ទៅចង់បាននេះដូចជាបាន logo នេះលោកគ្រូកោវត្តហ្នឹងខ្ញុំនឹងដាក់លិង5ជូនអ្នកនរគ្នាគឺវាស្អាតមែនតើអញ្ចឹងចុចទៅមើលទៅអូខេមើលទៅគឺនេះលោកគ្រូដែលខ្ញុំបាននេះបានលុបលោកគ្រូចោលហើយខ្ញុំនឹងដាក់លិងអ្នកនរគ្នាវាមានចំនួនបាន1 2 3 4 1 2 3 4អូខេមានតែ4ទេអ្នកនរគ្នាចាំមកថាចាំបានហ្នឹងវាខ្លិចចុចអត់តែណាបានបើចោលទៅទៅដល់ងងគឺយើងទៅតែឯងចា
năm bảy bán này có hơn chục linh hàng cao để chụp chân có nhiều máu để hiện tại linh mỗi phí này tụng cố qua đây nhóm bán đã linh này hay download rộng năng free đây mà đâu này nó nè chẳng bạn download nà thế ok chẳng video bao nhiêu nhiều phần năng đấy chụp hết được rồi bye bye.